សូមជម្រាបសួរបងប្អូនទាំងអស់គ្នាខ្ញុំចង់ធ្វើបច្ចុប្បន្នភាពតកតងទៅនឹងភ្លើងឆេះព្រៃនៅម៉ាវីរដ្ឋហាវ៉ៃសហរដ្ឋអាមេរិកខ្ញុំអត់និយាយច្រើនទេពីរឿងនេះដោយសាររឿងនេះកើតឡើងប្រហែលជាជិត2ទៅហើយ10ថ្ងៃមុននិយាយទៅហើយខ្ញុំជឿជាក់ថាបងប្អូនមួយចំនួនបានឃើញវីដេអូផ្សេងៗរបស់ content creator ផ្សេងៗហើយខ្ញុំអត់សូវចាប់អារម្មណ៍រឿងនឹងបានប៉ុន្តែឥឡូវខ្ញុំមានការភ្ញាក់ផ្អើលដោយសារតែបញ្ហាមួយខ្ញុំនិយាយបន្តិចទៀតឥឡូវមុនដំបូងហ្នឹងខ្ញុំសូមនិយាយប្រវត្តិដោយសង្ខេបផុសហាវ៉ៃហាវ៉ៃគឺជារដ្ឋទី50ដែលបានដាក់បញ្ចូលក្នុងរដ្ឋសហព័ន្ធរបស់សហរដ្ឋអាមេរិកកាលពីឆ្នាំ1959ប៉ុន្តែហាវ៉ៃហ្នឹងមុនដំបូងគឺជាដែនដីឯករាជ្យមួយទេជាប្រទេសមួយដែលគ្រប់គ្រងដោយស្ដេចកាលពីឆ្នាំ1893អាមេរិកហើយនិងពួកអឺរ៉ុបមួយចំនួនបានធ្វើរដ្ឋប្រហារបំបត្តិរបបរាជានិយមចោលហើយដាក់ហាវ៉ៃនេះគឺជាផ្នែកមួយនៃសហរដ្ឋអាមេរិករហូតដល់ឆ្នាំ1959គេបំលែងហាវ៉ៃទៅជារដ្ឋមួយហ្មងហើយដាក់វាចូលទៅក្នុងរដ្ឋសហព័ន្ធជាងជារដ្ឋចុងក្រោយបំផុតហើយគឺជារដ្ឋតែមួយគត់ដែលជាកោះហាវ៉ៃនៅចម្ងាយពីសហរដ្ឋអាមេរិកដីគោកនេះប្រហែលជា2000ម៉ាយឬក៏3200គីឡូម៉ែត្រឥឡូវខ្ញុំបរិយាផែនទីនេះបន្តិចខ្ញុំចង់បង្ហាញបងប្អូនអរគ្នានេះជាហាវ៉ៃលាតសន្ធឹងតាមទិសអាគ្នេយ៍ទៅទិសពាយ័ព្យហាវ៉ៃមានទីក្រុងឬក៏រដ្ឋធានីឈ្មោះថាហូណូលូលូហើយនេះគឺជាតំបន់ដែលរងគ្រោះខ្លាំងជាងគេមានភ្លើងឆេះព្រៃច្រើនកន្លែង3 4 5កន្លែងហើយកន្លែងហៅម៉ៅវីគឺជាកន្លែងដែលរងគ្រោះច្រើនជាងគេរហូតមកដល់ពេលនេះមានអ្នកស្លាប់រហូតដល់ទៅគឺត្រឹមថ្ងៃនេះមានអ្នកស្លាប់111នាក់ហើយដែលកំពុងបាត់ខ្លួន1300នាក់តកតងទៅនឹងផលខូចខាតផ្ទះសំបានហើយនគរបាលកម្មផ្សេងៗចំនួន2000ខ្នងទៅបានឆេះអ្វីដែលសំខាន់ជាងគេខ្ញុំចង់និយាយពេលនេះការវិព្រឹកមិញណាប្រធានាធិបតីសហរដ្ឋអាមេរិកជូបៃដិនប្រកាសជួយជនរងគ្រោះក្នុងមួយផ្ទះ700ដុល្លារមិនម្នាក់ណាមួយផ្ទះនឹងមានប្រមាណអ្នកអត់ដឹងនេះនឹងឲ្យ700ដុល្លារអស់ចាំមែនទេ700ដុល្លារគុណនឹង2000ខ្នងប្រហែលជា1,400,000ដុល្លារមិនបានលុយអុកញ៉ាលេងវត្តរាឲ្យទៅពេទ្យគន្ធបុប្ផាម្ដងផងបងប្អូនដឹងឯក្នុងសង្គ្រាមរវាងអ៊ុយក្រែននិងរុស្ស៊ីរយៈពេលជិត2ឆ្នាំណាប្រហែលជា7-10ខែនេះអាមេរិកបានឧបត្ថម្ភអ៊ុយក្រែន100,000,000,000ដុល្លារ100 billion 011ធៀបជាមួយលុយដែលផ្ដល់ទៅឲ្យដែលគេនឹងផ្ដល់ទៅឲ្យជនរងគ្រោះនៅម៉ាវីកោះហាវ៉ៃនេះ71,420ដងខុសគ្នា70,000ដងសូម្បីតែកាលជំនាន់ COVID រដ្ឋាភិបាលអាមេរិកឧបត្ថម្ភប្រជាជនម្នាក់ម្នាក់ប្រហែលជា3,200ដុល្លារលើកទី1 1,200 លើកទី2 600ហើយលើកទី3ម្នាក់1,400ទៀតសរុបទៅ3,200ដុល្លារសម្រាប់ជំងឺ COVID ណាឥឡូវនេះជនរងគ្រោះបាត់បង់ផ្ទះសំបានបាត់បង់ជីវិតឲ្យគ្នាម្នាក់700ដុល្លារខ្ញុំនិយាយទៅវិញលុយដែលអាមេរិកបានឧបត្ថម្ភប្រទេសអ៊ុយក្រែនក្នុងរយៈពេល1ឆ្នាំ7ខែហ្នឹងស្មើនឹង100,000,000ដុល្លារច្រើនជាងថវិការបស់ក្រសួងការបរទេសសហរដ្ឋអាមេរិកទៀតថវិការបស់ក្រសួងការបរទេសសហរដ្ឋអាមេរិកឆ្នាំ2023ប្រហែលជា83,000,000ឯងអស់ចាំតែយើងមិនដឹងថាគេនឹង
ឧបត្ថម្ភជាសម្ភារៈជាតង់ជាឆ្នាំពេទ្យអីបន្តបន្តទៀតយ៉ាងម៉េចទេប៉ុន្តែក្នុងពេលបច្ចុប្បន្នហ្នឹងព្រឹកមិញហ្នឹងជូបៃដិនសន្យាថានឹងឧបត្ថម្ភមែនបុគ្គលម្នាក់ម្នាក់ទេគឺផ្ទះនីមួយមួយដែលត្រូវបានឆេះដោយភ្លើងហ្នឹងម្នាក់$700ដុល្លារសូមអរគុណច្រើនបងប្អូនអរគុណខ្ញុំនឹងធ្វើបច្ចុប្បន្នភាពបន្តទៀតបើសិនមានរឿងគួរភ្ញាក់ផ្អើលជាងនេះទៀត